វាសនាកំរិតជីវិតជាកូនកំព្រាផ្សារខ្លោចជួបទុកវេទនាកម្មតាមផ្ដន្ទាឥតស្បាយមានតាទឹកភ្នែកស្រង់ហូរឥតមានលហែលហើយតាហេតុអ្វីទៅលោកអើយតាហេតុផ្ដេចឡើយដាក់ទងរូបខ្ញុំ ប្រត់អ្នកមានគុណខ្ញុំយំតែតោម្នាក់ឯងជីវិតរសត្វដូចខ្លែងវងវែងហោះហើរក្នុងខ្យ